ទាន់បណ្ឌិតនិងមិនប្រាប់អ្នកពិតនោះទេអំពីការព្យាបាលថ្មីអាចព្យាបាលបានតាមវិធីធម្មជាតិបើសិនជាលោកអ្នកទាំងអស់គ្នាបានដឹងថាវាមានភាពងាយស្រួលក្នុងការព្យាបាលថ្មីពុកគ្មាននរណាម្នាក់នឹងទៅមន្ទីរពេទ្យព្យាបាលនោះទេបើគេប្រាប់អ្នករាល់គ្នាថាជំងឺថ្មីពុកអាចព្យាបាលបានតាមវិធីធម្មជាតិបានទៅដល់ 99% ប្រហែលជាគ្មាននរណាជឿឡើយរួមទាំងទាន់តែពេទ្យផងដែរពេលខ្លះដោយសារតែប្រាក់ចំណូលផ្ទាល់ខ្លួនរបស់ពួកគេលួចបន្លំនិងនិយាយកុហកថាបញ្ហានេះមិនអាចព្យាបាលបានតាមបែបធម្មជាតិនោះទេផ្ទុយមកវិញវាអាចព្យាបាលបានតាមបច្ចេកវិទ្យាថ្មីពុកថ្មីត្រូវបានបង្កឡើងដោយសាររបបអាហារដែលមានជាតិស្ករច្រើនពេកសមាគមថ្មីរបស់អាមេរិកបាននិយាយថាការពុកថ្មីនិងប្រហោងថ្មីត្រូវបានកាត់ឡើងដោយវាជាប់នឹងសារធាតុកាបូនីដ្រីតច្រើនចំណែកឯទឹកអាស៊ីតនៃអាហារក៏បង្កឲ្យថ្មីពុកផងដែរមូលហេតុរបស់ពួកគេគឺត្រឹមត្រូវប៉ុន្តែនៅតែមានចន្លោះខ្វះខាតជាច្រើននៅពេលដែលកាបូនីដ្រាតបានប្រមូលផ្ដុំគ្នាច្រើនហើយលោកអ្នកពុំសម្អាតសុខភាពថ្មីរបស់លោកអ្នកនោះទេលោកអ្នកនឹងពុកថ្មីជាមិនខាន Weston Price គឺជាទន្តពេទ្យដ៏ល្បីនៅដើមសតវត្សទី20បានធ្វើដំណើរជុំវិញពិភពលោកនៅក្នុងការស្វែងរកចម្លើយសំណួររបស់លោកក្នុងគោលបំណងដើម្បីពិនិត្យមើលថ្មីគ្រប់គ្នាយ៉ាងម៉ត់ចត់និងចងក្រងឯកសារអំពីការស្រាវជ្រាវនិងការរបបរំភើញរបស់គាត់បាក់តេរីមាននៅក្នុងអាហារដូចជាបន្លែផ្លែឈើនិងផលិតផលធ្វើពីទឹកដោះគោប៉ុន្តែពួកគេមិនដែលត្រូវបានគេដាក់ឈ្មោះថាជាមូលហេតុនៃការថ្មីនិងប្រហោងថ្មីនោះឡើយទោះគ្នាស្រឡះទៅនឹងគំនិតនេះពេលចំណនេះលោកវិជ្ជបណ្ឌិត Weston Price បានសរសេរអំពីស្ថានភាពដែលលោកបានអនុវត្តប៉ុន្តែប៉ុណ្ណោះនៅពេលប្រហោងថ្មីត្រូវបានគេព្យាបាលបាននៅក្នុងឆ្នាំ1920និងឆ្នាំ1930ដែលមិនចាំបាច់ខួងនិងបំពេញទៅវិញទៅមកនោះទេលោកវិជ្ជបណ្ឌិត Price បានរកឃើញតាមរយៈការស្រាវជ្រាវឲ្យដឹងថាប្រហោងថ្មីនិងថ្មីពុកបណ្ដាលមកពីកង្វះខាតអាហារូបត្ថម្ភប្រសិនបើលោកអ្នកយកចិត្តទុកដាក់នៅគំនិតទាំងអស់អំពីបញ្ហាមាត់ថ្មីនោះអស់លោកអ្នកនឹងជាបាល់បញ្ហាថ្មីរបស់លោកអ្នកបានយ៉ាងងាយរបៀបអនុវត្តការទទួលទានប្រេងប៊ឺជារៀងរាល់ព្រឹករួមទាំងប្រេងថ្លើមមួយស្លាបព្រាពេញរួចអាចបរិភោគអាហារជាធម្មតាលោក Price បានរកឃើញថាពុកថ្មីអាចជាបាល់បានលឿនជាងមុនដោយសារតែប្រេងទាំងពីរនឹងការទទួលទានយ៉ាងត្រឹមត្រូវប៉ុន្តែប៉ុណ្ណោះការទទួលទានទឹកឃ្មុំពិតជាល្អសម្រាប់ការព្យាបាលថ្មីផងដែរបើលោកអ្នកអនុវត្តតាមវិធីខាងលើនឹងទៀងទាត់លើបញ្ហាថ្មីរបស់លោកអ្នកនឹងមិនមានកង្វល់ទេឡើយតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមបង្ហោះថានចូលទៅកាន់ Channel Teacher ខ្មែររួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច